អាវុធហត្ថខេត្តបន្ទាយមានជ័យខាត់ខ្លួនជនសង្ស័យ2នាក់ម្នាក់លួចខ្សែភ្លើងនិងម្នាក់ទៀតលួចម៉ូតូជនសង្ស័យ2នាក់ម្នាក់លួចខ្សែភ្លើងនិងម្នាក់ទៀតលួចម៉ូតូមួយគ្រឿងត្រូវបានអាវុធហត្ថខាត់ខ្លួនបញ្ជូនទៅសាលាដំបងខេត្តបន្ទាយមានជ័យថ្ងៃទី11ខែសីហាឆ្នាំ2024ជនសង្ស័យទី1ឈ្មោះអឿនណាតភេទប្រុសអាយុ27ឆ្នាំរស់នៅភូមិចោកសង្កាត់ពុនលាក្រុងសិរីសុផាន់និងទី2ឈ្មោះរឿនវ៉ាន់ភេទប្រុសអាយុ39ឆ្នាំរស់នៅភូមិប៉ាលេឡៃ1សង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតជនសង្ស័យទាំងពីរនាក់នេះត្រូវបានឃាត់ខ្លួនដោយឡែកពីគ្នាក្នុងនោះជនសង្ស័យទី1ឈ្មោះអឿនណាតត្រូវបានឃាត់ខ្លួននៅថ្ងៃទី9ខែសីហាឆ្នាំ2024នៅចំណុចភូមិចោកសង្កាត់ព្រះពុនលាក្រុងសិរីសុផាន់តាមបណ្ដឹងដែលបានធ្វើសកម្មភាពលួចខ្សែភ្លើងមួយដុំកាលពីថ្ងៃទី8ខែសីហាឆ្នាំ2024នៅចំណុចភូមិកំពង់ស្វាយសង្កាត់កំពង់ស្វាយក្រុងប៉ោយប៉ែតចំណែកជនសង្ស័យទី2ឈ្មោះរឿនវណ្ណៈត្រូវបានឃាត់ខ្លួននៅថ្ងៃទី9ខែសីហាឆ្នាំ2024នៅចំណុចភូមិប៉ាលេឡៃ1សង្កាត់ក្រុងប៉ោយប៉ែតតាមបណ្ដឹងដែលបានធ្វើសកម្មភាពលួចម៉ូតូម៉ាកស៊ូមឺមួយគ្រឿងពាក់ស្លាកលេខត្បូងឃ្មុំ 1E2268 កាលពីថ្ងៃទី7ខែសីហាឆ្នាំ2024នៅចំណុចបន្ទប់ជួលភូមិប៉ាលេឡៃ1សង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតក្រោយឃាត់ខ្លួនជនសង្ស័យទាំងពីរនាក់ត្រូវបានបញ្ជូនមកទីបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យដើម្បីធ្វើការសាកសួរនិងធ្វើតេស្តសារធាតុញៀនក្រោយសាកសួររួចហើយជនសង្ស័យទាំងពីរត្រូវបានកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តបន្ទាយមានជ័យដើម្បីចាត់ការតាមនីតិវិធីច្បាប់រីឯម៉ូតូមួយគ្រឿងនិងខ្សែភ្លើងមួយដុំដែលយកបានមកវិញបានប្រគល់ជូនម្ចាស់វិញហើយពីនាងខ្ញុំចន្ទ្រា TV5 Online News